្រូងឆ្វេងអូនទំនេរទេចង់ពឹងមាសមែសារ៉េផ្ញើបេះដូងមួយពេលនេះអាសន្នស្លោស្លន់សម្រោគជំនួយសុំឲ្យអូនជួយប៉ុណ្ណឹងតើបានទេបងអើយអើយបងចេញមកអត់តំណងសោះតើលេបថ្នាំខំឬប្រងដើរទៅជន់ពេលមានបងដងខ្លួនឯងអង្ក្រែងមកណាផ្ញើគេនៅមិនសមតទួលទេសុំតងណាបងណាអូនអើយអើយអូនបាញ់ចិនលេះត្រឹមរឿងប៉ុណ្ណឹងអូនមិនជួយយកអាសាបេះដូងមួយនេះកំព្រីរងាឯកាទើបពឹងជីវ៉ាណែអ្នកចិត្តខាងនេះហើយអូនអើយអើយអូនជុំពោះអូនទំនេរទេចង់បាយដប់ថ្នាឬឡងណឹងណាបងអើយស្ដាប់សិនបងចង់ទិញអីឆ្ងាញ់ឆ្ងាញ់ណាស់មកជូនត្រានត្រើយនឹងអូនមិនប្រកែកឡើយខ្ញុំព្រមទទួលដៃដប់ចង់សោះមិនត្រូវអូនអើយអើយអូនត្រង់ឆ្វេងអូនទំនេរទេចង់ពឹងមាសមែសារ៉េផ្ញើបេះដូងមួយពេលនេះអាសន្នស្លោស្លន់សម្រោគជំនួយសុំឲ្យអូនជួយប៉ុណ្ណឹងតើបានទេបងអើយអើយបងចេញមកអត់តំណងសោះតើលេបថ្នាំខំឬប្រងដើរទៅជន់ពេលមានបងដងខ្លួនឯងអង្ក្រែងមកណាផ្ញើគេនៅមិនសមតទួលទេជួយយកអាសាបេះដូងមួយនេះកំព្រីរងាឯកាទើបពឹងជីវ៉ាណែអ្នកចិត្តខាងនេះហើយអូនអើយអើយអូនចុះពោះអូនទំនេរទេចង់បាយដប់ថ្នាឬឡងណឹងណាបងអើយស្ដាប់សិនបងចង់ទិញអីឆ្ងាញ់ឆ្ងាញ់ណាស់មកជូនត្រានត្រើយនឹងណាអូនមិនប្រកែកឡើយខ្ញុំព្រមទទួលដៃដប់អ្នកស្នេហ៍មានរង្វាន់ច្រើនលាក់